តម្លៃមាសបានហក់ស្ទុះឡើងកាលពីយប់មិញនេះមាសបានហក់ស្ទុះឡើងមកដល់ $2,350 ដុល្លារក្នុងមួយអោនឬស្មើនឹង $2,833 ដុល្លារក្នុងមួយដំឡើងកាលពីយប់មិញនេះបន្ទាប់ពីទិន្នផលសញ្ញាបានរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះដែលបានបង្កើនក្តីសង្ឃឹមដល់ធនាគារកណ្ដាលក្នុងការបន្ធូរបន្ថយគោលនយោបាយរបស់ខ្លួនទន្ទឹមនឹងនេះបើយោងទៅតាមរបាយការណ៍ពី S&P Global និងវិទ្យាស្ថានសម្រាប់ការគ្រប់គ្រងការផ្គត់ផ្គង់ ISM បានចង្អុលបង្ហាញពីការធ្លាក់ចុះលឿនជាការរំពឹងទុកសម្រាប់ការផលិតនៅក្នុងសហរដ្ឋអាមេរិកសម្រាប់ខែឧសភាគណៈពេលដែលរវល់រំលាយបានធ្លាក់ចុះនឹងសកម្មភាពអាជីវកម្មជាច្រើនត្រូវបានលីឡំជាមួយគ្នាដោយឡែកកាលពីសប្តាហ៍មុនរង្វាន់អតិប្រណារបិញ្ញចិត្តរបស់ធនាគារកណ្ដាលដែលជាសន្ទុះរំលាយនៃការប្រើប្រាស់តខ្លួនរបស់សហរដ្ឋអាមេរិកដែលហៅកាត់ថា PCE បានធ្វើឲ្យមានស្ថិរភាពនិងបង្កើនក្តីសង្ឃឹមសម្រាប់ការកាត់បន្ថយអត្រាការប្រាក់អាស្រ័យហេតុនេះទំនប់សញ្ញាបានរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះហើយប្រាក់ដុល្លារ Greenback បានពង្រឹងការខាត់បង់របស់ខ្លួនដល់ទៅ3ថ្ងៃជាប់ចូលគ្នាផងដែរបន្ថែមពីនេះទំនប់សញ្ញាបានរដ្ឋាភិបាលរយៈពេល10ឆ្នាំរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ11នៃចំណុចមូលដ្ឋានមកនឹង 4.392% ចំពេលសន្ទុះប្រាក់ដុល្លារអាមេរិកដែលហៅកាត់ថា DXY បានធ្លាក់ចុះ 0.5% បើធៀបនឹងកញ្ចប់រូបិយប័ណ្ណចំនួន6ផ្សេងទៀតក្រៅពីនេះនៅក្នុងភូមិសាស្ត្រនយោបាយក្រុមហាម៉ាបានទទួលយកសំណើឈប់បាញ់របស់ប្រធានាធិបតីអាមេរិកលោក Joe Biden សម្រាប់របន់កាហ្សាប៉ុន្តែលោក Benjamin ដែលជាប្រធានាធិបតីរបស់អ៊ីស្រាអែលបានច្រានចោលការស្នើសុំមួយនេះនិងបានសង្កត់ធ្ងន់លើលក្ខខណ្ឌរបស់ខ្លួនសម្រាប់ការបញ្ចប់សង្គ្រាមផងដែររៀនទិញលោហាងជ័យមាសដែលអត់គិតថ្លៃតាមអនឡាញក្នុងកម្មវិធី Zoom Meeting នៅថ្ងៃច័ន្ទទី10ខែមិថុនាវេលាម៉ោង5កន្លះល្ងាចដល់ម៉ោង7យប់សូមចុច link ខាងក្រោមវីដេអូដើម្បីចូលទៅក្នុងក្រុមរៀនទិញលោហាងជ័យមាសទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងជ័យមាសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ។